ណាដែលយើងរួមរួមគ្នាពង្រឹងអំណាចរបស់ជាពលរដ្ឋបើសិនជាយើងចង់គាំទ្រគណៈសាសនាមួយយើងគាំទ្រទាំងអស់នេះហើយបើគណៈបាននឹងយើងគាំទ្រហើយវាទៅជាផលពូតធ្វើការបង្កើតអំណាចរបស់យើងអាចតែកងទីងមកចុះបន្លំឯងអានឹងវាអាចធ្វើការប៉ិនសំថ្ងៃអំណាចជាពលរដ្ឋអាចធ្វើអ្វីបានទាំងអស់ពីពួកយើងយកអំណាចយើងបែងចែកទៅតាមគណៈបកនោះហើយសំខាន់នេះអាមួយកាន់ជើងនេះអាមួយកាន់ជើងនោះគាត់គាត់តែកាន់ជើងយើងបានទៅលេងកើតតើគេស្ដាប់យើងឬគេអត់ស្ដាប់យើងទៅគេធ្វើអីចឹងចិត្តយើងបោះឆ្នោតទៅគេសុកចិត្តចូលរួមធ្វើបាតកម្មស្លាប់ព្រោះដោយសារគេគាត់តែយើងខាគេកុំចូលទៅរដ្ឋាភិបាលគេចូលអាណាចក្រក្បាលឯងគេចូលអានោះអាក្បាលអាចនឹងចូលទៅដល់ដល់មានស្រកចេញចូលចេញមកយល់ទេអញ្ចឹងតែតែចាំខ្ញុំមានការជឿចិត្តស្ដាប់ខ្ញុំយកមានការជឿចិត្តខ្ញុំឃើញអ្នកនយោបាយខ្មែរតាំងពីឆ្នាំ1993បោកប្រាំងជាបរិបទហោលើភូហោលើភូយើងបន្ទោសខាងគណៈបព្វជិជនថាគេចង់ថ្លែងអំណាចប៉ុន្តែអ្នកទាំងអស់នឹងតម្លាញ់អំណាចជាង20 30ដងទៀតខ្ញុំសូមជម្រាបឲ្យច្បាស់ទៅមកទេយោមកមកជាតិកម្ពុជាថ្ងៃនេះថ្ងៃសិលខ្ញុំអត់មានត្រូវការឲ្យនិយាយពុទ្ធោកុហកយើងអត់មានទេមូលហេតុអីយើងមិនទាន់បានអំណាចផងគ្រាន់តែយើងជាគណៈបកប្រឆាំងមួយនៅក្នុងទ្រង់ឥឡូវនឹងមានអ្នកប្រជាទឹកតៃមួយចំនួនដែលគេឆ្លាញ់សេរីភាពដែលគេមិនអាចគាំទ្រអ្នកដឹកនាំគណៈបកសង្គមជាតិថាមានបំណងបង្កើតយោបាយឬជួបជុំគ្នាកន្លែងណាមួយគឺអ្នកដែលកាត់មុខចំពោះគណៈបកសង្គមជាតិនឹងទៅឆាឆៅវិញទៅឆាឆៅវិញអូសាហាវវិញហើយយើងអាចឆ្លើយថាអូអានឹងមែនអ្នកដឹកនាំឯងមែនគឹមសខាសំរាសីពួកនោះគឺផ្សេងមួយទៀតបើផ្សេងមួយទៀតហើយបើសិនជាមិនមែនគោលដៅរបស់សំរាសីនឹងគឹមសខាឬអីក៏យើងមិនប្រកាសប្រាប់សមាជិករបស់យើងគុំទៅដៅឆាឆៅទៀតអត់ទេស្កាត់ជើងឲ្យយល់ពីបញ្ហានេះឲ្យដំណើរការអ្វីមួយដែលយើងកំពុងតែនាំគ្នារួមរងគ្នាប្រឆាំងអំពើផ្ដាច់ការហើយយើងមិនទាន់បានអីផងដើររំលោភលើសិទ្ធិហើយកំហែងគម្រាមរបៀបខោទៀមជាបំផុតអ្នកប្រជាទឹកដៃនេះហើយខ្ញុំសូមជំរាបស្ដាប់ខ្ញុំមកយល់សប្ងាយនេះអ្នកណាក៏ចង់រួមរងគ្នាដែរប៉ិនខ្ញុំសូមសួរលោកធំឯងមួយឥឡូវយើងនៅគ្នា10នាក់យើងត្រូវរួមរងគ្នាប៉ុន្តែ2នាក់ហ្នឹងវាលួចគេដេញលួចវាលួចបាយគេលួចលោកកប៉ៅគេហើយយើងអាចរួមរងគ្នាជាមួយអា3យ៉ាងហ្នឹងទេមើលនិយាយមើលហើយអ្នកណាដែលឲ្យរួមរងគ្នាគឺពួកអាចោលួចកប៉ៅគេ3នាក់ហ្នឹងហើយតែប្រាប់ទេរួមរងគ្នាយើងរួមរងមិនកើតបើវាលួចកប៉ៅយើងមើលនិយាយទៅរួមរងគ្នាទៅកើតតតតា3នាក់ហ្នឹងសារភាពថាខ្ញុំខុសហើយអ្នកឯងកំពុងដេញលក់ខ្ញុំមិនសុំមិនសាប់មកខ្ញុំចង់បានលុយខ្ញុំលក់កប៉ាល់ឯងខ្ញុំយកលុយមែនតែសារភាពបើយើងសារភាពហើយយើងថាអាលើនេះខ្ញុំជាមនុស្សខូចខ្ញុំសូមលាលែងដូច្នេះយើងត្រូវរួមគ្នាអរអ្នកដឹកនាំថ្មីទៀតបន្ត
សកម្មភាពយកជំនឿនឹងតៃពុះពៀគ្រប់អបស័កដើម្បីយកជោគជ័យទៅបានយល់ទេមានតែប៉ុណ្ណឹងទេមានប៉ុណ្ណឹងទេយើងចេះរួមរុំគ្នាមកមានតែក្រុមយកយកទៅហោទៀតយកចង់យកទៅហោច្រើនតែយើងយល់ឥឡូវមកក្រុមថា100នាក់អា30ទៀតចង់លក់ជាតិអា70នាក់ទៀតគេអត់ចង់លក់ជាតិទេហើយចង់ឲ្យរួមរុំគ្នាជាមួយអាក្រុម30នាក់ដែលចង់លក់ជាតិយើងអាចរួមរុំគ្នាបានហើយអ្នកណាដែលសិតចេះនិយាយថារួមរុំគ្នារួមរុំគ្នាអ្នកណាមិនចង់រួមរុំគ្នាអ្ហាអ្នកណាមិនចង់រួមរុំគ្នា30ទេដល់70ហើយអើខ្ញុំនិយាយតែចាំបងថាសុំមើលព្រោះថ្ងៃនេះឯងសិលបងបើបានយើងនិយាយតោះរួមរុំគ្នារួមរុំគ្នាបានបាត់រួមរុំគ្នារបៀបយ៉ាងណាបើថារួមរុំគ្នាជាមួយអ្នកស្រឡាញ់ជាតិអាចទៅមុខបើរួមរុំគ្នាជាមួយអ្នកដូចជាតិអត់ទៅមុខទេកាប់ចាស់នេះរាល់ដែរយល់បងណាអានេះរួមរុំយើងរួមរុំវិធានការស្ថាប័នយើងចង់រួមរុំគ្នាហើយយកសូមកាន់សរសើរជាបរតខ្មែរគឺជាជាតិមួយដែលស្រឡាញ់ជាតិជាងសាសន៍អតីតខ្ញុំហ៊ាននិយាយចាប់ខ្ញុំនិយាយហើយជាតិមួយរួមរស់គ្នាជាជាតិមួយតស៊ូមានការអត់ធ្មត់ហើយមានអ្នកអត់ធ្មត់ដើម្បីការពារជាតិជាតិខ្លួនយកបងតាមយកវិញឥឡូវខ្ញុំជងៀមពីមុនគេចើតបន្ទោសពជាបរតខ្មែរថាមិនរួមរុំគ្នាចូលចិត្តបែកបាក់គ្នាមូលហេតុអីមិនមែនជាបរតចង់រួមរុំគ្នាទេណាពីមុនគណៈបារូបាយឯងតែបែងចែកអំណាចជាបរតមិនឲ្យរួមរុំគ្នាដល់តាមួយធំជាបរតចេះអាមួយទៀតយ៉ាងជាបរតចោះអាចែកចោះជំនិនតិនណាដល់ជំនិនតិនគេចង់កោបជាបរតគ្រប់ព្រះអ្នកទៀតដាក់កោបទៀតយើងក្រៃឃើញនៅក្នុងការបោះឆ្នោតខែកក្ដដាឆ្នាំ2013នេះយើងឃើញដល់ពេលលក្ខណៈបាក់ប្រឆាំង2អ្នកកឹមសខានិងសំរងស៊ីរួមរួមគ្នាឃើញខ្មែរយើងរួមរួមគ្នាឲ្យតាគណៈបាយោបាយរួមរួមគ្នាខ្មែររួមរួមគ្នាព្រមហើយចិត្តមុំមុតហ៊ានលះបង់ជីវិតដើម្បីធ្វើយ៉ាងដូចម្ដេចឲ្យមានការផ្លាស់ប្ដូរឲ្យមានភាពយុត្តិធម៌ហើយនេះឲ្យមានការទីកម្រើនយល់បងតាមយកវិញរួមគុំនេះបន្តតាមរួមគុំនេះប្រទេសខ្មែរនេះអន្តរជាតិទេបងទេអីខ្មែរយើងរួមគុំនេះជួយលឿនជួយកាត់សពគុំបែបយ៉ាងបានមកដល់ទីបញ្ចប់មកដល់ទីបញ្ចប់យកអត់យល់ឡើងយកបានទៅដែរនេះបញ្ចប់គឺចុកឈាមហ៎ចុកឈាមចុកឈាមវិញនេះអូយវិញនេះណាស់វិញនេះណាស់យើងចាញ់គេយើងថាគេគំរូដូចសិនយើងគេប្រើកម្លាំងគេប្រើអំណាចធម្មតាទេតាអ្នកផ្ដាច់ការគេមិនដែលឯងយើងចង់ស៊ីយើងអូយកតែធោះយើងទេគេមានតែកម្រៀងខ្លាញ់ប៉ិនប្រសិនតែយើងមិនរឿងអរិះទេយើងនៅតែអញ្ចឹងលោកហ៊ុនសែននិយាយកន្លែងណាដែលមានភាព
អយុធធម៌កន្លែងនេះមានការរើសអើងខ្ញុំមិនដឹងអាចការរើសអើងនេះមិនទៅកែឆ្លាទេលោកសុំតែយើងស្ដាប់បាត់ទៅបាត់ទៅតែយើងអត់ហ៊ានស្ដាប់ទេយើងអត់ទៅរួចទេអ្វីដែលខ្ញុំនិយាយហ៊ានស្ដាប់នោះមិនមែនយកព្រឹងទៅជុំគេទៅកាប់ចាក់គេទេសម័យឥឡូវគេអត់គាំទ្រទេលោកណាដែលប្រើអង្គសាមគេគិតពីច្បាប់ហើយគេគាំទ្រអ្នកប្រហារអ្នកណាដែលហ៊ានលះបង់ជីវិតដើម្បីសេរីភាពគេគាំទ្រទេបាត់ទៅថាឯងគោរពឯងមិនឯងមិនគោរពសិទ្ធិអញទេឯងធ្វើបាបអញទេអញប្រឈមមុខជាមួយលោកធំឯងទៀមទាបើអ្នកឯងចង់បាញ់ខ្ញុំបាញ់មក10អ្នក100អ្នកចូលទៀត100អ្នកគេបាញ់ស្លាប់1000អ្នកចូលទៀតអានឹងបាប់យើងមានគ្រោះធ្ងន់បើមិនធ្វើយ៉ាងទេអត់មានជីវិតទេលោកធំហើយយើងកុំទៅជេរអន្តរជាតិថារឿងអីអង្គការថាជាតិមិនមកមើលបញ្ហាខ្មែរដោយសារតែអ្នកគ្រប់គ្រងនឹងប្រើអំណាចផ្ដាច់ការហើយរឿងអីក៏មិនជួយខ្មែរគេអត់មិនរួចមិនថាគេមិនចង់ជួយទេគេគ្មានសិទ្ធិលោកដែរចូលលុបបញ្ហាខ្មែរជាប្រទេសមួយឯករាជ្យមានច្បាប់មានរដ្ឋធម្មនុញ្ញគេអត់មិនដែរចូលមកទីខ្មែរទេបើរឿងខ្មែរត្រូវតែប្រជារដ្ឋខ្មែរតតាំងជាមួយអ្នកដែលគ្រប់គ្រងយើងធ្វើគេរំលោភលើសិទ្ធិយើងរំលោភលើច្បាប់រំលោភលើរដ្ឋធម្មនុញ្ញហើយយើងតបថាគេបាញ់យើងគឺលោកធម្មនឹងគេយកទៅអាចស្ញាញ់អានោះយុទ្ធអាយុនេះតែប៉ុណ្្នឹងឯងមានប៉ុណ្្នឹងឯងអានោះអានោះខ្ញុំកុំស្រែកប៉ុណ្្នឹងសិនទុកឲ្យខ្ញុំនិយាយអ្នកឯងច្រើនពេកគាត់ដល់ការហើយឥឡូវខ្ញុំចង់ជើញជាបរិបទទាំងអស់នៅទីនេះអ្នកណាដែលយល់មិនបានច្បាស់ព្រោះបញ្ហាគណៈបកសំមួយទៀតក៏ដោយមកគុំអ្នកប្រជាជនទាំងដែរក៏ដោយអនាគតអ្នកយើងទាំងអស់ទៀតក៏ដោយសួរមកសួរមកខ្ញុំជម្រាបសួរមកអ្នកអ្នកខ្លះទៀតថាចាំមើលសិនកុំអាប់ទុកគេអ្នកខ្លះថាអូអត់អីទេកុំបានសម្រេចទេអូអានឹងមិនកំហុសពីអ្នកដឹកស្លងគណៈបកសំមួយទៀតទេមិនយល់អីសួរខ្ញុំឆ្លើយគ្នាអើមិនដឹងមានអីគួរទេអើមានអីគួរហើយខ្ញុំឆ្លើយនឹងអត់មានឆ្លើយរឿងថាខ្ញុំស្រឡាញ់អានេះខ្ញុំស្រឡាញ់អានោះខ្ញុំអត់ឆ្លើយយល់នឹងទេខ្ញុំនិយាយអំពីច្បាប់អំពីច្បាប់ដែលយើងអាចធ្វើបានមិនអាចធ្វើបានប៉ិនគាត់ថាខ្ញុំដឹងច្បាស់ថាពេលដែលគណៈបព្វជិជនធ្វើជាបរិបទមានចំណត់មួយគាំទ្រគណៈបព្វសង្គមជាតិតែគេមិនអាចស្មានបានហើយដូច្នេះហើយគេប្រុងប្រយ័ត្នទៅគេយុទ្ធសាស្ត្រមួយថ្មីធ្វើយ៉ាងដូចម្ដេចកុំឲ្យគណៈបព្វសង្គមជាតិនឹងយឺតស្មានបានហើយហើយដូច្នេះអ្វីដែលយើងចូលសភានឹងគឺខំណាស់ខំពុនពុនណាស់ទន្ទឹមទី1អគេមានអំណាចយើងហៅកូនសោទៅគេយើងចូលក្នុងទ្រុងអគេចាក់សោយើងនៅក្នុងទ្រុងទី1ចឹងយើងបានតំបូងប៉ិនគេអត់ធ្វើអ្វីតាមយើងទាំងអស់ហើយបាយចំទី2ទី2យើងទៀតសាប់ខ្ញុំមកយល់ការចូលសភានេះមិនដើមកសោគេទេបានសេចក្តីថាយើងនឹងសារភាពថាយើងនឹងបាន55កៅអីមែនហើយគេនឹងបាន68កៅអីមែនហើយការបោះឆ្នោតនឹងត្រឹមត្រូវមែន
បើតាមច្បាប់នឹងពេលណាដែលយើងចូលទៅសភាហើយយើងអត់អាចនិយាយថាការបោះឆ្នោត55នឹងអត់បានត្រូវទៅគេអាចចាប់យើងដាក់គុកពីព្រោះយើងទទួលស្គាល់ហើយយល់ហើយយើងទទួលស្គាល់ឥឡូវខ្ញុំជិះលុយមកគុំអបមាថា500ដុល្លារពេលណាដែលលោកឯងទាខ្ញុំខ្ញុំបានសងលោកខ្ញុំឯងលោកខ្ញុំឯងអាចទៅដឹងនៅប៉ូលីសអាចនិយាយប្រាប់គេប្រាប់ឯងថាណាតាមមកប្រទោសខ្ញុំយ៉ាងមកលោកប៉ិនខ្ញុំអត់សងទេខ្ញុំក៏ព្រាបលោកខ្ញុំឯងតែហ៊ាននិយាយអញសម្លាប់ឯងអញនាំគ្នាមកបាយឯងដល់លោកខ្ញុំឯងពេកខ្ញុំនាំលោកឯងទៅប៉ូលីសឥឡូវលោកឯងឆ្លើយមកប៉ូលីសថាខ្ញុំទៅពាក់លោកឯងលោកអត់ទៅពាក់លោកខ្ញុំថាមកដល់លោកអត់មានទៅពាក់បើសាលោកឯងស្វាគមន៍ខ្ញុំពេលណាដែលលោកឯងប្រកាសថាលោកមកដល់លោកអត់ទៅពាក់ទេពេលណាដែលលោកឯងនិយាយដើមមកប្រទោសថាមកដល់លោកទៅពាក់ដោយលោកឯងលោកឯងប្តឹងលោកឯងទៀតបោះថាគេហើយចាប់លោកឯងថាគប់មិនយល់ទេច្បាស់ទេចឹងយល់ច្បាស់ហើយអា